សួស្តីទៅកាន់បងប្អូនទាំងអស់គ្នាចឹងយើងជួបគ្នាម្ដងទៀតដែរចេះនៅក្នុងវីដេអូនេះគឺលោកគ្រូលើកយកទាក់ទងទៅនឹងការកំណត់រូបមន្តរបស់សមាធិស្រីរៀងក្នុងករណីដែលយើងស្គាល់ភាគរយកាបោនភាគរយអ៊ីលូសែនឬក៏ភាគរយអុកស៊ីសែនអីចឹងទៅឬក៏ផ្សេងផ្សេងទៀតអីចឹងទៅហ្នឹងហើយអញ្ចឹងយើងមើលទាំងអស់គ្នាណាហ្នឹងហើយអញ្ចឹងទាក់ទងទៅនឹងការកំណត់រូបមន្តរបស់សមាធិស្រីរៀងគ្រូលើកឧទាហរណ៍ទាក់ទងទៅនឹង ST ហ្នឹងហើយចំពោះអាមីនអាមីតអីយើងមើលប៉ណ្ណេះយល់គឺយើងចេះតាងចេះទាញរូបមន្តដូចគ្នាដែរហ្នឹងហើយចឹងបើសិនជាក្នុងករណីដែលយើងស្គាល់ភាគរយកាបូនភាគរយអ៊ីដ្រូសែនហើយនិងភាគរយអុកស៊ីសែនចឹងបើសិនជាក្នុងករណីយើងស្គាល់ភាគរយទាំង3បែបនេះរឿងសំខាន់បំផុតគឺយើងត្រូវដឹងថាតើរូបមន្តទូទៅរបស់អេស្ទីគឺមានរូបមន្តម៉េចចឹងរូបមន្តទូទៅរបស់អេស្ទីគឺ CN-HPNO-OP ហ្នឹងហើយអញ្ចឹងដល់កន្លែងនេះគឺយើងដល់វគ្គមួយគឺយើងតាំងម្ដងដោយសារយើងស្គាល់ភាគរយវាទាំង3ហ្នឹងហើយអញ្ចឹងការតាំងមានន័យថា n នេះនេះ n របស់កាបោននេះគឺយើងតាំងវាស្មើ x អញ្ចឹង x ស្មើ n អញ្ចឹងទៅចំណែកកន្លែងនេះគឺយើងតាំងវាដោយគេយើងតាំងវាដោយ y អញ្ចឹង y គឺស្មើនឹង2n ចុះយើងសួរថា op នេះយើងតាំងអត់យើងមិនបាច់តាំងទេដោយសារវាអត់មានចប់អញ្ញត្តិ n ទេអញ្ចឹងយើងតាំងគឺមានថាយើងតាំង cx ហាស់ y op ជារូបមន្តទូទៅរបស់ a s t តាមមកទៀតនៅពេលដែលយើងតាំងបានបែបនេះហើយគឺយើងតាមសមាមាត្របើសិនជាគេឲ្យមកជាភាគរយយើងដាក់ថាតាមសមាមាត្រជាភាគរយទាំងនេះតាមមកតាមសមាមាត្រជាភាគរយយើងបានភាគរយកាបូនចែកនឹងម៉ាស់ម៉ូលកាបូនអញ្ចឹងដោយសារកាបូនយើងមានមេគុណអីគេមានមេគុណ x អញ្ចឹងឥឡូវនេះគ្រូដាក់ថា x គុណនឹងអំធំកាបូនអញ្ចឹងយើងបានភាគរយ hydrogen ចែកនឹងអំធំ hydrogen គុណនឹង e y អញ្ចឹងយើងបានភាគរយ O ចែកនឹងអំធំ O គឺគុណនឹង2ដោយសារ O យើងមានមេគុណ2ហ្នឹងហើយអញ្ចឹងនេះទាញបាន C ភាគរយកាបូនចែក 12x ស្មើនឹងភាគរយ hydrogen ចែកនឹង y ដែរហើយក៏ស្មើនឹងភាគរយ O ចែកនឹង32ដែរហ្នឹងហើយអញ្ចឹងកន្លែងនេះគឺលោកគ្រូត្រឡប់មកវិញវាសំខាន់ក្នុងការកំណត់រូបមន្តរបស់សមាធិស្រីរៀងក្នុងករណីដែលយើងស្គាល់ជាភាគរយដូចគ្នាដែរហើយនៅក្នុងអមរិនីបើសិនជាគ្នាយើងយល់ពីរបៀបនៃការតាំងមកថាអមរិនមានទេគឺយើងតាំងងាយហ្មងហើយមួយទៀតនៅពេលដែលយើងគិតនៅលំហាត់គាត់យើងក៏លើកឃើញគេដឹងថាត្រូវធ្វើមិនអីហើយទីសាស្ត្រនៃការតាំងតាំងគឺយើងព្យាយាមធ្វើមិនយើងយករូបមន្តទូទៅមកតាំងហ្នឹងហើយយើងអត់យកតម្រងទូទៅទេបើកាលណាយើងយកតម្រងទូទៅវាយើងជាប់អញ្ញត្តិច្រើនអញ្ចឹងនៅពេលដែលយើងតាំងទៅវាធ្វើឲ្យយើងពិបាកក្នុងការជិះនេះដូចគ្នាដែរហ្នឹងហើយដូចអមរិនអញ្ចឹងអមរិនមានរូបមន្តទូទៅមិនអមរិនមានរូបមន្តទូទៅមិនយើងព្យាយាមយកវាមកតាងហ្នឹងហើយហើយបើសិនតែគ្នាយើងចេះតាពេលប្រឡងមកដុំចេញគ្នាយើងអត់ខ្លាញ់ទេហ្នឹងហើយឧទាហរណ៍ថានៅពេលដែលយើងរកឃើញ x ស្មើ3 x ស្មើ3អញ្ចឹង x ស្មើ n អញ្ចឹងយកអាកន្លែង n នេះគុណនឹង2ទៅអញ្ចឹងឃើញ y ស្មើនឹង6បាត់គឺងាយពេលប្រឡងដល់ទៅលឿនហ្មងហ្នឹងហើយអញ្ចឹងទាក់ទងទៅនឹងរូបមន្តគឺគ្រូមានតែប៉ុណ្ណឹងទេហើយរងចាំទស្សនាបន្តទៀតគឺទាក់ទងទៅនឹងលំហាត់យើងគ្រាន់តែមើលរូបមន្តយើងយកតែមកផ្នែកទេប៉ុន្តែនៅពេលដែលយើងគិតនេះលំហាត់គឺយើងក៏ឃើញមកផ្នែកទៀតដែរហ្នឹងហើយអញ្ចឹងគុំមានតែប៉ុណ្្នឹងទេក៏អរគុណច្រើនដល់បងប្អូនទាំងអស់គ្នាហ្នឹងហើយ